ានគណៈបកសង្គមជាតិឡើងបកស្រាយជូនបងប្អូនជាលំដាប់ម្ដងទៀតសូមជំរាបសួរបងប្អូនជនជាតិខ្មែរជាទីគោរពនិងជាទីនិរលឹកពេលណាខ្ញុំមកដល់វត្តធម្មរាសីម្ដងថ្វាយបង្គំព្រះសង្ឃចំដែងការគោរពជូនចំពោះជាគណៈកម្មការវត្តថ្មីហើយមកជម្រាបជូនបងប្អូនថែមទៀតធ្វើការវិភាគជាមួយគ្នាទាក់ទងទៅនឹងព្រឹត្តិការណ៍ចុងក្រោយហើយក៏ចង់ទទួលនៅយោបល់របស់បងប្អូនម្នាក់ៗពីព្រោះប្រទេសកម្ពុជាជាប្រទេសរបស់យើងទាំងអស់គ្នាយើងត្រូវរួមចំណែកក្នុងការគិតគូររកដំណោះស្រាយធ្វើវិភាគឲ្យត្រឹមត្រូវឲ្យគ្រប់ជ្រុងជ្រោយហើយយកប្រញ្ញាបទពិសោធន៍ទឹកចិត្តស្រឡាញ់ជាតិស្រឡាញ់យុត្តិធម៌របស់យើងសូមជួយព្រោះក្រៃផ្លូវជួយរកជាគំនិតជាបច្ច័យក្នុងការរកដំណោះស្រាយជួយប្រទេសជាតិយើងឲ្យទាន់ពេលវេលាថ្មីៗនេះខាងនិយាយឲ្យកាន់តែច្បាស់តាមជាតិគឺថ្ងៃនេះតែម្ដងព្រឹកមិញនេះមានកើតហេតុនៅខេត្តកំពង់ចាមហើយនៅទីក្រុងភ្នំពេញកំពង់ចាមហើយនៅទីក្រុងភ្នំពេញយើងឃើញថារដ្ឋអំណាចដឹកនាំដោយលោកហ៊ុនសែនណាគឺគេប្រើអំពើហិង្សាមកលើប្រជារាស្ត្រមកលើសកម្មជនអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិមកលើសមាជិកសង្គមស៊ីវិលមកលើកម្មករសហជីពអ្នកដែលជាសកម្មជនសិទ្ធិមនុស្សសកម្មជនសិទ្ធិដីធ្លីគឺអ្នកដែលរងគ្រោះដោយអំពើអយុត្តិធម៌ឬអ្នកដែលមានការឈឺចិត្តឈឺចាប់អាណិតអាសូរដល់អ្នករងគ្រោះចេញមកសម្ដែងសាមគ្គីភាពនៅទីក្រុងភ្នំពេញក៏ត្រូវប្រឈមមុខនឹងកងកម្លាំងប្រដាប់អាវុធហើយនឹងជន់ពីលដែលគេជួលមកវាយដំមកធ្វើបាបអ្នកស្នេហាជាតិហើយនៅកំពង់ចាមគឺលោកគុំសខាគាត់រៀបចំធ្វើវេទិកាដោយគណៈបក្សសង្គ្រោះជាតិតែងតែធ្វើនៅទូទាំងប្រទេសហើយព្រឹកមិញនេះគឺមានវេទិកានៅខេត្តកំពង់ចាមធ្វើនៅទីស្នាក់ការរបស់គណៈបក្សនៅខេត្តសោះតែគណៈបក្សប្រជាជនដឹកមនុស្សរាប់ពាន់នាក់គឺឲ្យច្រើនជាងអ្នកដែលចូលរួមក្នុងមីទីងក្នុងកិច្ចប្រជុំរបស់យើងហើយគេជួលមនុស្សពៀលមនុស្សដែលប្រើអំពើហិង្សាគ្មានញញើតមកគម្រាមកំហែងមកវាយដំអ្នកចូលរួមកិច្ចប្រជុំរៀបចំដោយគណៈបក្សសង្គ្រោះជាតិហើយគេមានកងកម្លាំងប្រដាប់អាវុធលើកនេះគឺស្លៀកជាឯកសណ្ឋានទាហានឯកសណ្ឋានប៉ូលីសមកបញ្ចូលនឹងពួកដែលស្លៀកជាឯកសណ្ឋានស៊ីវិលគឺគ្នាគេច្រើនណាស់មករៀបរៀងទុកស្កាត់មកស្រែកមកធ្វើទុកបុកម្នេញគណៈបក្សសង្គ្រោះជាតិហើយលោកគុំសខាគឺប្រឈមមុខនឹងការប៉ុនប៉ងសម្លាប់ថែមទៀតគាត់
ធ្វើដំណើរតាមផ្លូវជិះរថយន្តឃើញក្បួនទាហានមកពីមកខាងទៀតទិសវិជ្ជហើយឃើញឡានទាហានឡានធំតម្រង់បុកឡានគាត់អ្នកបើកបររថយន្តគាត់នោះគឺគិតតន់គិតមិនតន់ទេគឺច្បាស់ជាមានគ្រោះថ្នាក់រហូតដល់ប៉ះពាល់ដល់ជីវិតក៏អាចមានផងដែរអញ្ចឹងបានឃើញគេប្រើវិធីកាន់តែខ្លាំងឡើងខ្លាំងឡើងនៅភ្នំពេញក៏អញ្ចឹងដែរគ្នាយើងអ្នកដែលមានឧត្តមគតិដូចយើងប៉ុន្តែគេឯកទេសពីយើងឯងគេចូលរួមរៀបចំជួបជុំគ្នាមិនជាទ្រង់ទីធំប្រមាណទេមនុស្សប្រហែលរាប់រយអ្នកប៉ុណ្ណឹងថាចូលពាន់ចុះប៉ុន្តែមានកម្លាំងខាងគណៈបព្វជិជននោះគេដឹកមកឲ្យមកជុលហើយបាញ់ជាពីមឃ្លីដៃប៉ះគប់ដុំថ្មប៉ះរបួសគ្នាយើងមួយចំនួនលោកយឹមសវណ្ណតំណាងរាជទីក្រុងភ្នំពេញក៏ត្រូវរបួសមិនជាធ្ងន់ធ្ងរណាស់ណាទេប៉ុន្តែឃើញថាគេប្រើអំពើហិង្សាមកលើយើងកាន់តែញឹកញាប់ហើយកាន់តែខ្លាំងឡើងអញ្ចឹងយើងមានការព្រួយបារម្ភណាព្រួយបារម្ភឃើញថាឥឡូវហ្នឹងគឺវាចេញកលាសាយ៉ាងច្បាស់មិនឲ្យយើងធ្វើសកម្មភាពបានទលំទលាយមិនចង់ឲ្យយើងធ្វើបាតកម្មមិនចង់ឲ្យយើងបង្ហាញកម្លាំងបជារាសដែលមានចំនួនច្រើនលុបគាំទ្រគណៈបក្សសង្គ្រោះជាតិគឺទីវាយបំបែកពេលដែលយើងចង់ចាប់ផ្ដើមធ្វើអ្វីមួយទីវាយបំបែកហើយគ្នាគេតិចណាគ្នាគេយើងរៀបចំកន្លែងណា1000 2000អ្នកចូលទៅគេដឹកមក1000 2000អ្នកដែរឲ្យតទល់គ្នាស្ពានប៉ូលីសមានទាហានចាំមកធ្វើបាបយើងថែមទៀតធ្វើឲ្យយើងជួបការលំបាកប៉ុន្តែពីមុនយើងកាលពីក្រោយពីខ្ញុំវិលត្រឡប់ទៅវិញពេលជួបគ្នាកាលដើមខែធ្នូទៅដល់ប្រទេសកម្ពុជាវិញយើងបានធ្វើបាតកម្មថ្ងៃ15មនុស្សរាប់សែននាក់15ហើយថ្ងៃអាទិត្យមួយទៀតថ្ងៃ22ធ្នូគឺអ្នកចូលរួមកាន់តែច្រើនហើយដល់ថ្ងៃ29ធ្នូគឺសម្បើមមែនទែនពេលនោះមានកម្មករមានសហជីពប្រមូលគ្នាគឺពេញផ្លូវមិនដែលមានក្នុងប្រវត្តិសាស្ត្រប្រទេសកម្ពុជាមិនដែលមានមនុស្សច្រើនកកកច្រើនលឿនលុបមកបង្ហាញទឹកចិត្តគាំទ្រគណៈបកណាមួយហើយជាពិសេសគាំទ្រឲ្យមានការផ្លាស់ប្ដូរទៀមទាឲ្យលោកហ៊ុនសែនចោះចេញពីតំណែងទៀមទាឲ្យមានការបោះឆ្នោតឡើងវិញគឺយើងបង្ហាញទឹកចិត្តយើងខ្លាំងមែនទេនឹងហើយបានគណៈបកប្រជាជនដឹកនាំដោយលោកហ៊ុនសែននោះគឺប្រតិកម្មគេថាមិនអាចបណ្ដោយអញ្ចឹងទៀតទេបើបណ្ដោយឲ្យយើងធ្វើកាន់តែខ្លាំងឡើងខ្លាំងឡើងគឺច្បាស់ជាឈានទៅរកព្រឹត្តិការណ៍ហៅថាអំណាចប្រជាពលរដ្ឋគឺច្បាស់ជានឹងនាំមកជំរុញឲ្យមានការផ្លាស់ប្ដូរនៅប្រទេសដូចប្រទេសហ្វីលីពីនប្រទេសឥណ្ឌូនេស៊ីប្រទេសទុយនេស៊ីក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះគឺផ្លាស់ប្ដូររដ្ឋអំណាចគេដោយកម្លាំងមហាជនចេញមកធ្វើបាតកម្មក្នុងក្រុងធាយធំលឹងលុបអញ្ចឹងហើយបានគណៈបកប្រជាជនក្រោយពីបានទៅសួរយោបល់ពីយួនលោកហ៊ុនសែនទៅប្រទេសវៀតណាមទៅបានតែប្រមាណថ្ងៃត្រឡប់មកវិញគឺបងក្រាបបងក្រាបបាញ់កម្មករស្រាប់យ៉ាងតិចណាស់ក៏5នាក់មិនមែនទេច្រើនជាងហ្នឹងពីមុនមានបាត់សពមានក្រុមគ្រួសារដាររកកូនចៅជាកម្មកររកអត់ទាន់ឃើញទេនៅមន្ទីរពេទ្យក៏អត់ឃើញ
នៅកន្លែងឃុំឃាំងកន្លែងបលិះកន្លែងតាជានកន្លែងគុកក៏អត់ឃើញប៉ុន្តែសម័យខ្លួនបាត់អត់ធ្វើការអត់ចូលធ្វើការវិញអ្នកចិត្តខាងក៏អត់ដឹងអ្នកដែលធ្វើការជាមួយគ្នានៅតាមរោងចក្រក៏អត់ដឹងហើយខ្លះគេឃើញកម្មករនេះគេត្រូវបាញ់ដួលប្រហែលជាស្លាប់គឺជាអស់គេអស់មនុស្សនោះទៅហើយគឺស្លាប់ហើយគេហៅថាសពអាចអស់សពនឹងទៅយកទៅបូជាលួចលាក់អីកន្លែងណាបាត់ឈឹងរហូតអញ្ចឹងបើថាអពើនេះខូចខើខើខើលឹះពីយើងនឹកស្មានហើយព្រៃផ្សែងអាល្បិចអាល្បិចជួលគេហៅថាបាត់ដៃទី3គេថាក្រុមហ្នឹងគេថាគេមិនដឹងជាក្រុមណាប៉ុន្មានដែរជាក្រុមពួកគណៈបកប្រជាជនហ្នឹងខ្ញុំមិនមែនហៅទី3ខ្ញុំហៅថា2ស្ទួនពីព្រោះយើងចេញមុខធ្វើបាតកម្មយើងជាក្រុមទី1ហើយយើងចេញមុខអាអ្នកដេញបងក្រាបយើងគឺគណៈបកប្រជាជនលោកហ៊ុនសែនតាហ៊ានគាត់បលិសគាត់មនុស្សតែគាត់ជួលហ្នឹងគឺបាត់ដៃទី2ប៉ុន្តែទី3គេថាមិនដឹងនរណាគេចង់ថាយើងគេថាក្រុមដែលគេមិនគេគ្រប់គ្រងអត់បានតែមិនមែនទេគឺក្រុមគេគឺវាចេញមកពីទី2ចេញពីក្រុមលោកហ៊ុនសែនហ្នឹងប៉ិនគេដើម្បីបំផាយដានធ្វើឲ្យសភាពការស្មុកស្មាញដើម្បីកុំឲ្យឃើញថាអ្នកណាទទួលខុសត្រូវពិតប្រាកដគេថាទី3បើខ្ញុំមិនមែនថាទី3ទេថា2ស្ទួនព្រោះថា2ស្ទួនហ្នឹងលើ business វាចេញមកពីអានើចេញមកទី2ហ្នឹងយ៉ាងគ្នាគេគេៀបចំគឺក្រុមគណៈបព្វជិជនអ្នករៀបចំចឹងហើយបានឃើញខែនេះឃើញចេញតារាសាមកឃើញនៅកំពង់ចាមក៏ចេញអាតារាសាពី2ស្ទួនហើយនៅភ្នំពេញក៏ចេញតារាសា2ស្ទួនគេហៅថា3នឹងដែរអញ្ចឹងទៅខែមុខធ្វើឲ្យយើងបារម្ភថាយើងពេលយើងចេញធ្វើសកម្មភាពណាមួយគេច្បាស់ជាគេប្រើអារបៀបអាល្បិចអារូបភាពដដែលហ្នឹងមកតអតុលជាមួយយើងអញ្ចឹងបានខ្ញុំសូមឆ្លៀតឱកាសនេះសូមឲ្យបងប្អូនទាំងអស់ម្នាក់ជួយទឹកថាយើងគួរធ្វើអីគួរធ្វើអីត្រូវធ្វើអ្វីជៀសវាងធ្វើអ្វីធ្វើម៉េចឲ្យកម្លាំងប្រជារាស្ត្រនៅតែខ្លាំងនៅតែផលហើយត្រៀមខ្លួនពេលណាចេញដើម្បីតទល់តាមរូបភាពណាមួយស្ដេចប្រាប់គឺយើងត្រូវរក្សាកម្លាំងយើងកុំឲ្យខូចខាតបាត់បង់កម្លាំងយើងខុសពេលវេលាហើយពេលនឹងត្រូវចេញចុងក្រោយផ្ដាច់ព័ត្រយើងបាត់បង់កម្លាំងយើងទៅវិញអញ្ចឹងហើយបានសូមឲ្យបងប្អូនម្នាក់ៗជួយគិតទៅទាំងអស់គ្នាមកទល់នឹងពេលនេះគណៈបកសង្គ្រោះជាតិគឺយើងធ្វើអ្វីអ្វីតាមឆន្ទៈប្រជារាស្ត្រយើងដឹងថាប្រជារាស្ត្របានបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិយ៉ាងច្រើនលើលុបអញ្ចឹងហើយបានពួកគាត់អត់សុខចិត្តអត់សុខចិត្តពីផលិតផលដែលគេប្រកាសពីថាគណៈបកមួយទៀតគណៈបកប្រជាជនលោកហ៊ុនសែនឈ្នះតែប្រជារាស្ត្រលុបដឹងយ៉ាងច្បាស់នៅក្នុងគ្រួសារនីមួយនីមួយតាមផ្ទះនីមួយនីមួយតាមភូមិនីមួយនីមួយតាមតំបន់នីមួយនីមួយគេសួរគ្នាពីថាគេបោះឲ្យសង្គ្រោះជាតិច្រើនលើលុបរឿងអីទៅឈ្នះគណៈបកប្រជាជនទៅវិញអញ្ចឹងបានប្រជារាស្ត្រអត់សុខចិត្តហើយយើងស្ដាប់ប្រជារាស្ត្រដូចខ្ញុំចង់ស្ដាប់បងប្អូនថ្ងៃនេះប្រជារាស្ត្រលោកទូទាំងប្រទេសថាកុំទទួលយកផលិតផលនៃការបោះឆ្នោតដែលគេប្រកាសនឹងគឺខុសឯងគឺផ្ទុយពីអ្វីដែលប្រជារាស្ត្រចង់បានគេចង់បានឲ្យមានការផ្លាស់ប្ដូរគេបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិកុំទទួលយកកុំព្រមអ្វីដែលគណៈបកប្រជាជនគេអះអាងគេប្រកាសថាគេឈ្នះអញ្ចឹងយើងអត់ព្រមមកទល់នឹងពេលនេះគឺយើងអត់ព្រមដាច់ខាត
ហើយបជារៀងក៏បានប្រាប់យើងណែនាំយើងថាបជាក៏បានដែរគឺបជារៀងជាម្ចាស់សម្រាប់ឆ្នោតជាម្ចាស់អំណាចទាំងអស់បជាប្រាប់យើងថាកុំចូលប្រជុំសភាឲ្យសោះបើយើងបចូលប្រជុំសភាដូចយើងទទួលស្គាល់ចឹងដូចយើងប្រថាប់ត្រាប្រថាប់ត្រាឲ្យគណៈបព្វជិជនកាន់អំណាចដោយស្របច្បាប់ទៅទៀតយើងគ្រាន់តែប្រគប់កិច្ចឲ្យគេប្រថាប់ត្រាឲ្យគេតែអត់មានអំណាចអីទេពីព្រោះយើងបើយើងចូលប្រជុំសភាអត់មានទឹកព្រមព្រៀងណាមួយឲ្យច្បាស់លាស់ទាមទារឲ្យមានការបោះឆ្នោតឡើងវិញឧបមាតែបើយើងអត់មានការបោះឆ្នោតឡើងវិញយើងចូលបែបហ្នឹងគឺយើងខាតប្រយោជន៍ធំណាអាហ្នឹងយើងពិបាកឬបម្រាស់ទៅថ្ងៃក្រោយដែលយើងទទួលស្គាល់ថាគេឈ្នះហើយមែនទេមិនមែនគេឈ្នះទេគឺគណៈបក្សសង្គ្រោះជាតិទេឈ្នះហើយប្រជារាស្ត្រលោកថាឥឡូវកុំទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតកុំចូលប្រជុំសភាប្រជារាស្ត្រចង់បានឲ្យបោះឆ្នោតឡើងវិញអញ្ចឹងបើយើងទៀមទាឲ្យបោះឆ្នោតឡើងវិញអ្វីដែលយើងទៀមទាចំហរបស់យើងគឺយើងធ្វើឲ្យស្របតាមអ្វីដែលប្រជារាស្ត្រទូទៅដែលយើងស្គប់ស្ទុំយោបល់យើងឲ្យឡើងជាវេទិកាផ្ដល់យោបល់ឲ្យយើងយ៉ាងច្បាស់គឺថាទៀមទាឲ្យបោះឆ្នោតឡើងវិញបើមិនបោះឆ្នោតឡើងវិញទេអាបោះឆ្នោតកន្លងទៅនេះវិញថាមិនទទួលស្គាល់មិនទទួលស្គាល់ថាវាប្រកាសលទ្ធផលវាខុសពីការពិតអញ្ចឹងដើម្បីដឹងការពិតយើងត្រូវតែស៊ើបអង្កេតរកការពិតស៊ើបអង្កេតហ្នឹងគឺត្រូវផ្ទៀងផ្ទាត់តួលេខផ្ទៀងផ្ទាត់បញ្ជីផ្ទៀងផ្ទាត់គុលបញ្ជីរកសន្លឹកឆ្នោតឡើងវិញណាគឺមានការស៊ើបអង្កេតនឹងយើងដឹងយើងដឹងថាលទ្ធផលពិតប្រកបយ៉ាងម៉េចគេហៅថាភាពមិនប្រក្រតីភាពមិនប្រក្រតីហ្នឹងគេហៅពីដាក់ពីទេណាហ្នឹងគាត់ថាភាសាទូទេអត្ថន័យគឺថាការលួចបន្លំស្លឹកឆ្នោតយើងចង់វាស់វែងទាំងចំនួនទាំងទំហំនៃការលួចបន្លំស្លឹកឆ្នោតថាការលួចបន្លំស្លឹកឆ្នោតហ្នឹងវាប៉ះពាល់ដល់លទ្ធផលនៃការបោះឆ្នោតប៉ះពាល់ដល់កម្រិតណាហ្នឹងដែលជាគោលដៅនៃការស៊ើបអង្កេតប៉ុន្តែលោកហ៊ុនសែនក៏អត់ព្រមដាច់ខាតបាទមិនអោយស៊ើបអង្កេតមិនមែនយើងស៊ើបអង្កេតខ្លួនយើងទេហើយមិនមែនអោយគណៈបព្វជិជនស៊ើបអង្កេតដែរគឺយើងចង់ឲ្យមានការស៊ើបអង្កេតឯករាជ្យស៊ើបអង្កេតឯករាជ្យគឺមនុស្សឯករាជ្យអ្នកអភិក្រិតគេមានបច្ចេកទេសគេធ្វើតាមជំនាញវិជ្ជាជីវៈរបស់គេគេមានបទពិសោធន៍អញ្ចឹងយើងចង់ឲ្យមានការស៊ើបអង្កេតបែបហ្នឹងតែគណៈបព្វជិជនអត់ព្រមអានឹងយើងដឹងហើយទាំងអស់គ្នាក៏យល់ដែរថាម៉េចគេមិនព្រមមកពីគេខ្លាចការពិតការស៊ើបអង្កេតនេះគឺដើម្បីរកការពិតបើមិនចង់ឲ្យមានការស៊ើបអង្កេតគឺមិនចង់ឲ្យមានការពិតមិនចង់ឲ្យគេដឹងឮការពិតមិនចង់ឲ្យដឹងឮការពិតមកពីខ្លួនធ្វើអ្វីខុសមានតែចោលមានមនុស្សធ្វើអាក្រក់ហើយដែលខ្លាចការពិតដែលបិទបាំងការពិតចោលទៅលួចអីលួចអីវ៉ាន់គេទ្រព្យសម្បត្តិគេទ្រព្យសម្បត្តិជាតិលួចស្លឹកឆ្នោតបើស៊ើបអង្កេតដឹងថាការពិតដឹងថាខ្លួនលួចអានឹងគឺខ្លួនច្បាស់ជាមានទោសហើយគេមិនបដិយឲ្យខ្លួនធ្វើអ្វីបានតាមចិត្តដូចមុនទៀតទេអញ្ចឹងបានគណៈបព្វជិជនគឺចំទាស់ដាច់ខាតមិនឲ្យមានការស៊ើបអង្កេតតាក់ទងនឹងការបោះឆ្នោតកន្លងទៅអញ្ចឹងបានជំរឿចុងក្រោយយើងថាបើមិនព្រមស៊ើបអង្កេតរឿងបោះឆ្នោតកន្លងទៅនេះទេគឺនៅសល់ច្រកតែមួយគត់គឺឲ្យបោះឆ្នោតឡើងមកទល់នឹងសព្វថ្ងៃគឺយើងប្រកាន់គោលចំហអត់មានងាករេអត់មានទុនជ្រាយអត់មានថយទេគឺយើងនៅតែរឹងហើយរុញទៅមុខដដែលត
្រូវតែបោះឆ្នោតឡើងវិញបានយើងសុខចិត្តតែឥឡូវឃើញគណៈបកប្រជាជនតាមសញ្ញាខ្លះគេថាគេយកទៅគិតគូរគេឃើញថាសភាពការតាំងតែងតល់ជាប់ប៉ុន្តែអត់មានស្អីបញ្ជាក់តោះបញ្ជាក់នៅណាថាប្រមបោះឆ្នោតឡើងវិញតែចំហយើងគឺជាមទីឲ្យបោះឆ្នោតឡើងវិញហើយរឿងដទៃទៀតมันសំខាន់ដូចរឿងបោះឆ្នោតឡើងវិញឯងជាបញ្ហាជាចំណុចបាទតែគួបផ្សំឯងគេថាត្រូវកែតម្រង់ណាកែតម្រង់គឺកែតម្រង់អាប្រព័ន្ធបោះឆ្នោតនឹងបោះឆ្នោតឡើងវិញកុំឲ្យមានរឿងរ៉ាវដូចមុនទៀតត្រូវកែតម្រង់គឺថាធ្វើឲ្យ form ណាកែតម្រង់ប្រព័ន្ធបោះឆ្នោត system electoral របៀបបោះឆ្នោតរបៀបគ្រប់គ្រងការបោះឆ្នោតរបៀបដោះស្រាយវិវាទនៃការបោះឆ្នោតយើងត្រូវតែរៀបចំច្បាប់ថ្មីរៀបចំប្រព័ន្ធថ្មីរៀបចំយន្តការថ្មីនឹងតែយើងទៀមទាទន្ទឹមនឹងការបោះឆ្នោតឬប្របោះឆ្នោតនៅវិញទៅដោះស្រាយអារបៀបបោះឆ្នោតនឹងបញ្ហាទី1បញ្ហាទី2ដែលវាបន្តបសំវាជាប់គ្នាគឺយើងត្រូវរៀបចំបើយើងចូលរួមរដ្ឋសភាបន្ទាប់ពីមានការជានីការសន្យាជាអឡារិទ្ធហើយមានសាក់សៃតាក់សៃដូចជាព្រះមហាក្សត្រសង្គមស៊ីវិលសហគមន៍អន្តរជាតិអង្គការសហជីវជាតិប្រទេសផ្ដល់ជំនួយស្ថាប័នធំធំទាំងអស់ទាំងជាតិទាំងអន្តរជាតិធ្វើជាសាក់សៃថាបើភាគីទាំងពីរសន្យាថានឹងមានការបោះឆ្នោតឡើងវិញមិនអាចគេចវេះត្រូវតែបោះឆ្នោតឡើងវិញបើយើងមានការសន្យាជានីបែបហ្នឹងយើងនឹងចូលប្រជុំសភាហើយចូលប្រជុំសភាយើងត្រូវតែរៀបចំក្បាលម៉ាស៊ីនសភានឹងទៀតដើម្បីដឹកនាំកិច្ចការសភាដើម្បីបោះឆ្នោតឬរៀបចំច្បាប់ថ្មីៗដូរកោជោបសមាជិកកោជោ